ាវអាដាមអ្នកកញ្ញាលោកកញ្ញាអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់បាទពីស្ថានីយ៍ទូរទស្សន៍ហង្សមាស HTV នេះគឺកម្មវិធីរដូវរីករាយពីមួយសប្តាហ៍ទៅមួយសប្តាហ៍នៅក្នុងកម្មវិធីរដូវរីករាយតែងតែធ្វើការផ្លាស់ប្តូរអារម្មណ៍របស់លោកអ្នកតាមរយៈការចូលរួមរបស់តារាគិតជរបស់យើងដែលពួកគាត់សិតសឹងតែត្រៀមយកនៅបទពិសោធន៍ល្អៗដើម្បីចែករំលែកជូនទៅដល់មិត្តសិល្បករសិល្បករនីក៏ដូចជាយុវវ័យចំនួនក្រោយដែលគាត់ស្នេហាវិស័យសិល្បៈហើយចង់ឈ្មោះរកពិធីសិល្បៈដូច្នេះត្រូវត្រៀមខ្លួនរួចជាស្រេចឆ្លងកាត់នៅឧបសគ្គក៏ដូចជាត្រៀមទទួលយកនៅជោគជ័យទាំងអបាលមានដែលពួកយើងសង្ឃឹមទុកជាមុនបាទឆ្លងតាមរយៈការតាមដានទស្សនាកម្មវិធីនេះលោកអ្នកនឹងបានជ្រាបអំពីប្រវត្តិពីអតីតកាលដ៏ផ្អែមល្ហែមនឹងជួចចត់បាទតេតិនទៅនឹងការខិតខំតស៊ូប្រឹងប្រែងអំណត់អត់ធ្មត់ហើយក៏បានបន្តដំណើរមកដល់បច្ចុប្បន្នកាលហើយយើងក៏នឹងអាចព្យាករបានថាតើអនាគតកាលរបស់តារាកិត្តិយសរបស់យើងជាសិល្បករឬមួយក៏ជាបុគ្គលឆ្នើមគាត់នឹងទទួលបានលទ្ធផលយ៉ាងណាសម្រាប់ថ្ងៃអនាគតរបស់គាត់បាទរាល់ភាពបរាជ័យទាំងអស់មិនមែនសុទ្ធតែជាបទពិសោធន៍ល្អសម្រាប់យើងនោះទេបើសិនជាយើងមិនបានធ្វើការខិតខំប្រឹងប្រែងបាទឲ្យអស់លទ្ធភាពនិងសមត្ថភាពរបស់យើងហើយយើងនិយាយថាវាជាបរាជ័យបាទប៉ុន្តែបើការបរាជ័យនោះវាបានបំពេញបាននៅការខិតខំប្រឹងប្រែងរបស់យើងយកអស់កម្លាំងកាយប្រាជ្ញាស្មារតីហើយតែវានៅតែបរាជ័យទៀតហើយយើងនឹងអាចរកឃើញនៅមេរៀនល្អៗសម្រាប់ជាប្រយោជន៍មកដល់បច្ចុប្បន្នកាលនិងទៅថ្ងៃអនាគតកាលបាទគុណិតទស្សនៈយុបល់បាទក៏ដូចជាអនុសាសន៍ល្អៗជាច្រើនដែលរំលេចចេញតាមរយៈបាទសិល្បករសិល្បករនៃរបស់យើងដែលលោកបានផ្ដល់កិត្តិយសមកចែករំលែកនៅក្នុងវេទិកានេះផ្សារភ្ជាប់ជាមួយនឹងភាពសប្បាយរីករាយផងដែរបាទជាមួយនឹងស្នាមញញឹមបាទនៅពីក្រោយស្នាមញញឹមរបស់សិល្បករសិល្បករនេះរបស់យើងគឺมันអាចកាត់ផ្តាច់បានអំពីភាពបរាជ័យមួយចំនួនដែលគាត់ធ្លាប់បានជួបប្រទះកន្លងមកហើយគាត់ចង់យកមកចែករំលែកបាទអរគុណឥឡូវយើងត្រឡប់មកកម្មវិធីរដូវរីករាយនេះបាទទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពប្រកាសណាស់ថាព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈរបស់យើងនឹងបានប្រារព្ធនៅពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជាពិធីបុណ្យមួយដ៏ធំបាទនៅក្នុងចំណោមពិធីបុណ្យសំខាន់សំខាន់របស់ប្រជាជាតិខ្មែររបស់យើងដែលបពាក់បរោះដូនតាយើងបានបន្សល់ទុកសម្រាប់កូនចៅជំនាន់ក្រោយជាអ្នកប្រតិបត្តិតាមប្រកាន់ខ្ជាប់បាទជាក់ស្ដែងយើងបានឃើញហើយនៅរៀងរាល់ខែចែកក្រោយពីបងប្អូនជាកសិករយើងទូទាំងប្រទេសដែលប្រទេសយើងជាប្រទេសកសិកម្មដូច្នេះលោកប្រមូលផលស្រូវរដូវវស្សាហើយគឺតែងតែមកជួបជុំគ្នាណាបពាក់បរោះយើងបានបង្កើតឲ្យមានគេថាបរិយាកាសដូចជាពិធីនៃការជួបជុំគ្នាផ្លាស់ប្ដូរមតិបងប្អូនយិត្តមិត្តចិត្តឆ្ងាយសពទិសទីធ្វើដំណើរបាទពីទីកន្លែងដែលខ្លួនឯងស្នាក់នៅទៅកាន់ស្រុកកំណើតឬក៏ទៅកាន់តំបន់រមណីយដ្ឋានកំសាន្តនានាបាទដោយព្រះរាជាណាចក្រកម្ពុជារបស់យើងឥឡូវនេះបច្ចុប្បន្ននេះគឺមានសុខសន្តិភាពទូទាំងផ្ទៃប្រទេសមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យផ្លូវគមនាគមន៍របស់យើងឥឡូវគឺមានភាពល្អប្រសើរច្រើនមែនទែនបាទហើយដែលបងប្អូនអាចធ្វើដំណើរបាទទៅកាន់ខេត្តព្រះសីហនុបាទទៅកាន់ខេត្តសៀមរាបដែលមានប្រាង្គប្រាសាទបុរាណច្រើនទៅកាន់តំបន់ទឹកជ្រោះបាទឬក៏ទឹកធ្លាក់បាទហើយតំបន់មាត់សមុទ្រគឺពិតជាពិសេសខ្លាំងណាស់យើងអាចធ្វើដំណើរទៅខេត្តកំពតខេត្តកោះកុងណាបាទតាតៃអីក៏អាចជួយទៅបានច្រើនចា៎រមណីយដ្ឋានដែលមាននៅក្នុងប្រទេសកម្ពុជារបស់យើងគឺជាមោទនភាពសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងអស់មិនថាក្មេងមិនថាចាស់ហើយក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលកំពុងតែរៀបដំណើរកំសាន្តក្នុងពេលឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់យើងចូលរួមនៅថែរក្សាបរិស្ថានដែលជាសម្បត្តិធម្មជាតិក្នុងប្រទេសកម្ពុជារបស់យើងទាំងអស់គ្នាផងដែរចា៎បាទប្រកាសនេះគឺទាមទារបាននៅការគ្រប់ច្បាប់ចរាចរណ៍ព្រោះថាការធ្វើដំណើរទៅកាន់តំបន់រមណីយដ្ឋាននានាជាពិសេសទៅកាន់ស្រុកកំណើតគឺបងប្អូនយើងចាក់ចេញពីរាជធានីភ្នំពេញចាក់ចេញពីខេត្តក្រុងដែលខ្លួនរស់នៅធ្វើដំណើរទៅកាន់ទីកន្លែងដែលមានលោកឪពុកអ្នកម្ដាយការជួបជុំក្រុមគ្រួសារបងប្អូនការបង្កើតនៅបរិយាកាសនៃការជួបជុំគ្នានេះគឺអាចធ្វើឲ្យយើងដឹងបានថាតើយើងមានអីតំណប់ដៃណាជាវត្ថុសាវរីយ៍ឬក៏ជាទឹកផ្លែឈើជាភេសជ្ជៈអ្វីៗដែលជាពើកម្លាំងក៏ដូចជាបង្កើននៅការសន្ទនាជួបជុំគ្នាបាទយើងគួរកុំភ្លេចអាចថាមកកេះពីកេះអីទៅណាយើងដាក់ស្រាបៀរកម្ពុជារបស់យើងបាទមានទឹកផ្លែឈើចា៎ក៏ដូចជាទឹកកូស្រស់បាទកូស្រស់ណាបាទគឺថាពិតជាពិសេសខ្លាំងណាស់ហើយកម្មវិធីរបស់យើងទ្រទស្សនិកជនលោកបានជ្រាបហើយបាទដើម្បីជួមអសាទោក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនេះ
បាទគឺអ្នកឧបត្ថម្ភធំរបស់យើងគឺស្រាបៀកម្ពុជាក៏បានប្រពន្ធនៅការប្រគំតន្ត្រីមួយដ៏ធំនៅខេត្តព្រះសីហនុដែរហើយក៏ជាអ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីរដូវរីនេះសូមថ្លែងអំណរគុណបាទដល់ស្រាបៀកម្ពុជាសូមអបអរសាទរស្រាបៀកម្ពុជាដែលបានឈ្នះរង្វាន់បាទមេដាយស្រាបៀពិភពលោកចំណាត់ថ្នាក់លេខ3នៅក្នុងការប្រកួតស្រាបៀលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិសូមអរគុណដល់អ្នកចូលរួមសហការឧបត្ថម្ភនៃកម្មវិធីគឺតដោះគូស្រស់វ៉ាហាហាវ៉ាហាហាគឺជាតដោះគូស្រស់ដូចជាផ្លែឈើដែលមាន4រសជាតិគឺប៉ោមក្រហមប៉ោមខៀវដូងនិងម្នាស់មានគុណប្រយោជន៍ល្អសម្រាប់សុខភាពជំនួយខួរក្បាលជំនួយឆ្អឹងនិងស្បែកស្អាតសមស្របសម្រាប់គ្រប់វ័យនាំចូលដោយក្រុមហ៊ុនម៉ានិតគ្រប់លេខទូរស័ព្ទ0609900000គិតដល់សុខភាពកុំភ្លេចតដោះគូស្រស់រសជាតិផ្លែឈើវ៉ាហាហាបាទខ្ញុំជឿជាក់ថាលោកអ្នកប្រកាសជាមានគម្រោងនឹងជើញទៅកាន់ទីវត្តអារាមហើយដើម្បីប្រពន្ធនៅពិធីសាសនាផ្សេងៗណាតែយ៉ាងណាមិញយើងត្រឡប់មកកម្មវិធីរបស់យើងនេះខ្ញុំគិតថាសិល្បករប្រហែលជាមានគម្រោងជួបជុំគ្នាទៅជួបគ្នានៅខេត្តព្រះសីហនុចា៎ហើយនៅថ្ងៃនេះយើងនឹងបានបង្ហាញបាទនៅវត្តមានតារាកិត្តិយសរបស់យើងមួយរូបបាទតើលោកអ្នកធ្លាប់បានសាកល្បងប្រើប្រាស់សម្លេង2ទេបាទអាចជ្រៀងជាសម្លេងជាបរោះផងស្ត្រីផងបានទេបាទតែដល់ឡែកនេះមានមូលធ្លាប់បានសាកអាចជ្រៀងឬក៏និយាយជាសម្លេងបរោះអត់បានតែម្ដងចាធ្លាប់សាកហើយតែមិនអាចបានធ្លាប់ដែរពេលដែលលឺសិល្បករសិល្បករនេះរបស់យើងគាត់មានសមត្ថភាពខ្ពស់បែបនេះធ្លាប់សាកដែរប៉ុន្តែទៅអត់រួចសោះចាបាទដូច្នេះដើម្បីបំបត្តិចំណល់ថ្ងៃនេះយើងនឹងដឹងថាតើគាត់មានសិល្បៈខ្ពស់ក្នុងការប្រើប្រាស់សម្លេងបានច្រើនប៉ុណ្ណាជាពិសេសគឺគាត់យកសម្លេងបរោះមួយឬក៏នារីមួយទៀតយកមកប្រើជាតួអង្គតែមួយទេដែលអាចធ្វើលោកនាងកញ្ញាសើចចុកពោះហើយនឹងរកឃើញនៅភាពសុវត្ថិភាពជាច្រើនដែលនឹងរំលេចនៅកម្មវិធីរដូវរីនេះអបអសាទរបាទយើងជួបជាមួយនឹងលោករ៉ូលីននឹងកញ្ញារ៉ូលីនពីរដូវរីករាយបាទសូមជួយបាទចិត្តអ្វីម្ល៉េះស្ដាយចិត្តនឹងអាប់ពំស្លាប់ក៏មានដៃក្លំសាសាហាវបំផុតដាត់មនុងទាំងរូខ្ញុំក៏មានខសាពំចិត្តបើចោជួយពីចារណាមានតែមេដៃអត់ប្រុងទេវតាទេពយល់ពូខ្ញុំយ៉ាងណាអាយមនុស្សធម្មតាចាននេះក៏ពូខ្ញុំអាយណាជាអ្នកឃីតកោអង្គយុទ្ធតែថាបកតាលៀបពួរអាយខ្លាចជាក្បៅភៀតតកំដែលក៏មានបតាទុកនៅពុទ្ធស្រាប់តែអីលើគេត្រូវប្រហាបំបត្តិណាក៏ខ្ញុំទៀតអកែវបងអាយបងមិនដឹងធ្វើដូចមកដាច់ឡើយហួហើយហួហើយស្នេហ៍យើងទាំងពីរជាតិនេះបែកគ្នាដោយមេឃហើយនឹងធរណីអំព្រឹកអាចារ្យប្រចាំចាវីកំណឹកថ្វៃអូនជានារីបាត់បងក្បាលពីដូចពីងពេលចាបងចង់ជួយអូនក្នុងនាមសង្សារតែខ្លាចគេថាបងយកស្នេហាធំជាងឪពុកហើយចូល
dương chăm chụp nì chiết mục bóng ơi nơi ơi bán sọc bạp ơi bóng ơi thật liếc à ơi ơi đây ơi đây đây cứ miên vì sẽ nào đây khá đập khá anh cha ở đây bóng cho ba chồng nó lìa hai lìa hai na bò lìa hai na bò sống sống chùa bóng cơ rộng chết ná bóng á ចា ឥឡូវជាដំបូងសូមស្វាគមន៍ទៅដល់ទូរទស្សនិកជនដែលកំពុងតែទស្សនាតាមស្ថានីយ៍ទូរទស្សន៍ហង BHD TV ចាសសូមជើញបាទខ្ញុំបាទរ៉ូលីនក៏ដូចជានាងខ្ញុំរ៉ូលីនចាសសូមរំអោនកាយគោរពដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានកម្មវិធីរដូវរីករាយរបស់ស្ថានីយ៍ទូរទស្សន៍ហង BHD TV ចាសជាពិសេសនោះគឺអ្នកម៉ាក់របស់ខ្ញុំទាំងពីរគាត់កំពុងតែទស្សនាផងដែរចាសបាទអរគុណគូបញ្ជាក់ថាយើងបានជួបគ្នាញឹកញាប់មកហើយជាមួយរ៉ូលីននៅក្នុងកម្មវិធីនៃការប្រគំតន្ត្រីតាមបណ្ដារាជធានីខេត្តក៏ដូចជាកម្មវិធីជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ហង BHTV តែថ្ងៃនេះយើងជួបគ្នាក្នុងកម្មវិធីរដូវរីយើងទៅជែកគ្នាទៅមើលថារ៉ូលីនមានចំណុចពិសេសមែនទេហេតុអីក៏ឆាប់ទាញយកប្រជាប្រិយភាពពីមហាជនបានលឿនម្ល៉េះណាមានការលើកឡើងថារ៉ូលីនអាចច្រៀងបទចម្រៀងជាភាសាអង់គ្លេសផងភាសាឥណ្ឌាភាសាបរទេសច្រើនជាពិសេសគឺភាសាខ្មែរយើងតួយ៉ាងដូចជាបទមុននឹងបន្តិចគាត់ច្រៀងគាត់ថាបានពីរស់ល្អស្ទើរតែមិនចាញ់តារាចម្រៀងលោកស្រីប៉ែនរ៉នឬក៏លោកស្រីរស់ស្រីសុធានោះទេបាទហើយថ្ងៃនេះមើលចង់ឲ្យប្រាប់អាចកំបាំងបន្តិចណាឥឡូវចង់ស្ដាប់អត់តន្ត្រីម្ដងថាយើងច្រៀងជាពីរដូចយើងជិះទូកលេងតាមអង្គីអីយើងមានបទចម្រៀងឆ្លងឆ្លើយគ្នាណាអាចច្រៀងបទនឹងជាសំឡេងទាំងពីរនឹងបានទេបាទបានបងបានបាទបាទអញ្ចឹងអាចបាទអបអសាទរឥឡូវយើងចាំស្ដាប់ទាំងអស់គ្នាមើលថារូលីនច្រៀងបានពីរស់កម្រិតណាបានសំជែងយើងជាទូកលេងតាមកង្គីយើងនាំគ្នាគយគុណសំប្រឹកប្រៃគុណមើលមាត់ច្រាំងភួខៀវខ្ចីដោយសំរស្រីរីងពេលព្រឹកប្រលឹមបញ្ចោអតេរីជីវិតបាបិនលាសំមន់សង្ឃឹមកុំអយដៃផ្កាឆាយសន្លឹមពីបាសង្ឃឹមនឹងជឿចិត្តណាថ្លៃបាទអបអសាទរបាទចាអូពិតជាពិសេសមែនតើខ្ញុំមិញហេតុអីបានខ្ញុំព្យាយាមមើលមុករូលីនខ្លាំងម្ល៉េះចាចាំដឹងទីមួយខ្ញុំចង់ដឹងថានៅពេលដែលរូលីនច្រៀងមានចំណុចពិសេសអ្វីច្រៀងទៅគឺកាន់តែបង្ហាញពីភាពស្អាតសង្ហាណាហើយអ្វីដែលចាប់អារម្មណ៍បំផុតនោះពេលដែលគាត់ច្រៀងជាសំឡេងមនុស្សស្រីគឺមាត់គាត់រៀងចូលមកខាងក្នុងណាទីទៀតយើងនឹងរកឃើញថាតើច្រៀងបរោះបែបណាអរគុណដល់អ្នកក្រោយយើងបានជជែកគ្នាបន្តទៀតដើម្បីឲ្យរូលីនបានត្រៀមលក្ខណៈគ្រប់គ្រាន់នៅក្នុងការបត់ចែករំលែកនៅបទពិសោធន៍នេះអនុញ្ញាតសម្រាប់ទីស្ដី